អ្នកអ៊ីស្លាមដែលគាត់បានស្លាប់នៅថ្ងៃពិសេសមួយនេះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡានឹងការពារគាត់អំពីហ្វីតស្នាស់នៅក្នុងគូបូរនៅក្នុងភ្នំបើសិនជាបងប្អូនចង់ដឹងកាន់តែច្បាស់សូមចូលរួមតាមដានជាមួយនឹងយើងទាំងអស់គ្នាកុំភ្លេចជួយ like share ទាំងអស់គ្នាផងដែរគុលុនអាមានាប៊ីឡាហ៊ីវ៉ាមាឡាអ៊ីកាទីហ៊ីវ៉ាគុតប៊ីហ៊ីវ៉ារុស៊ូលីមឡានូហ្វៅAssalamu alaikum warahmatullahi wabarakatuh. Salam hormat tekan bapun robah yang tak kini. Wal talab mencub kini nai cemlai dan klay ampi sasana Islam robah yang. Nau kena kini kini mi petina bat dah klay mui dan bayi cai kyun tekan bapun robah yang tak kini dan tengah cong sabada. Da petina bat nuh yang di bawah serai tiak tong tenang tengah dah la. Nek da Islam.នៅពេលណាដែលគាត់ស្លាប់នៅក្នុងថ្ងៃនេះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាការពារគាត់អំពីហ្វីតស្នាស់នៅក្នុងគូបូរការពារអំពីការសួររបស់ម៉ាឡាអ៊ីកាត់នៅក្នុងគូបូរណាគឺពិតជាសំខាន់ហើយក៏ពិតជាមានអត្ថប្រយោជន៍ហើយក៏មនុស្សទូទៅគាត់ចង់បានមែនតើនោះណានោះណាក៏ខ្លាចដែរហ្វីតស្នាស់នៅក្នុងគូបូរណាហ្វីតស្នាស់នៅក្នុងគូបូរមនុស្សយើងនៅពេលណាដែលយើងស្លាប់ទៅអត់អាចគេចផុតបានទេគឺ 100% គឺយើងត្រូវតែជួបចំពោះអ្នកដែលគាត់មានជំនឿទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាគាត់អាចឆ្លងផុតអំពីហ្វីតស្នាស់នៅក្នុងគូបូរជាងនេះទៅទៀតនៅពេលណាដែលគាត់ស្លាប់នៅក្នុងថ្ងៃដ៏ពិសេសមួយនេះគឺអាចរួចផុតអំពីហ្វីតស្នាស់នៅក្នុងគូបូរផងដែរខ្ញុំសូមលើកយកនៅប្រសាសន៍របស់នប៊ីសាឡាឡោះអាឡៃវ៉ាសាឡាមមួយដើម្បីបញ្ជាក់ប្រាប់ទៅកាន់បងប្អូនរបស់យើងទាំងអស់គ្នាកុំឲ្យបងប្អូនថាខ្ញុំចេះតែនិយាយខ្ញុំចេះតែថាតាមអកលរបស់ខ្ញុំខ្ញុំសូមលើកយកនៅប្រសាសន៍របស់នប៊ីសាឡាឡោះអាឡៃវ៉ាសាឡាមរីវ៉ាយ៉ាត់ដៃអ៊ីម៉ាមអត់ទីរមីស៊ីសាហែលបានីកាលារ៉ាស៊ូលុលឡាហ៊ីសាឡាឡោះអាឡៃវ៉ាសាឡាមما من مسلم يموت يوم الجمعة يوم الجمعة أو ليلة الجمعة إلا وقاه الله فتنة القبر رواه الترمذي النبي صلى الله عليه وسلم បានប្រសាសន៍ប្រាប់យើងថាគ្មានអ្នកមូស្លីមណាដែលគាត់ស្លាប់នៅថ្ងៃ جمعات ឬក៏យប់ جمعات លើកលែងតែ Allah Subhanahu wa ta'ala ការពារគាត់អំពីហ្វីតស្នាស់នៅក្នុងគូបូរអ្នកអ៊ីស្លាមនៅពេលណាដែលគាត់ស្លាប់នៅថ្ងៃយុំអាតឬក៏យប់យុំអាតអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡានឹងការពារគាត់អំពីហ្វីតស្នាស់នៅក្នុងគូបូរណាស្លាប់នៅថ្ងៃយុំអាតយប់យុំអាតយើងអាចបញ្ជាក់ថាឬក៏យើងអាចមើលឃើញថាវាគឺជាហូស្នលខទីម៉ាណានៅណានៅណាក៏គាត់ចង់ដែរហូស្នលខទីម៉ាណាអញ្ចឹងអ្វីដែលយើងត្រូវធ្វើយើងដែលនៅរស់នេះគឺយើងទូអាទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាណាទូអាអល់ឡោះម៉ាក់ទីមលានាប៊ីហុសនលខាទីម៉ាវ៉ាឡាតាក់ទីម៉ាអាឡៃណាប៊ីស៊ូអ៊ីលខាទីម៉ាអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឲ្យយើងនៅដង្ហើមចុងក្រោយគឺយើងទទួលបាននៅហុសនលខាទីម៉ាគឺសញ្ញាដែលល្អនៅដំណាក់ការចុងក្រោយឬក៏កុំឲ្យមានដំណាក់ការចុងក្រោយរបស់យើងដល់ដល់អក្រក់សូមទូអាទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាណាប៊ីសាឡាឡោះអាឡៃវ៉ាសាឡាំក៏បានបង្រៀនមកកាន់យើងដែរណាគឺទូអាថាអល់ឡោហុមម៉ាអ៊ីនីអ៊ូអូឌូប៊ីកាមីនអាឡាបិលកបវ៉ាអាឡាប៊ីជាហានណាំវ៉ាមីនហ្វីតស្នាតុលម៉ាហ្យាវ៉ាលម៉ាម៉ាតវ៉ាមីនឆារីហ្វីតស្នាតុលម៉ាស៊ីហ៊ុតតិជាណាឌូអាមួយនេះគឺល្អមែនតើណាល្អមែនតើឌូអានេះណាប៊ីសាឡាឡោះអាឡៃវ៉ាសាឡាំក៏ធ្លាប់បានបង្រៀនមកកាន់យើងដែរគឺឲ្យយើងសូត្រនៅតាស្ហុតអាខីរមុនយើងឲ្យសាឡាមណាយើងអតហ៊ីយ៉ាចាប់ហើយមុននឹងយើងឲ្យសាឡាមគឺសូត្រនៅឌូអាមួយនេះគឺដើម្បីអីដើម្បីការពារយើងអំពីហ្វីតស្នាស់នៅក្នុងគូបូរអ្វីស្នាតជាលគឺការពារ
យើងអាម៉ាល់ទាំងអស់គ្នាអ៊ីនសាអល់ឡោះណាអល់ឡោះម៉ាអ៊ីននីអូស៊ូប៊ីកាមីនអាដាបិលកាប់អល់ឡោះជាម្ចាស់សូមទ្រង់ការពារឬក៏សូមជ្រកកាន់នឹងអល់ឡោះសុបហានាហ៊ូវ៉តាអាឡាអំពីអាដាបនៅក្នុងកុបូរវ៉ាមីនអាដាបិលវ៉ាមីនអាដាបជាហានណមហើយនឹងអាដាបនៅក្នុងការរបស់អល់ឡោះសុបហានាហ៊ូវ៉តាអាឡាវ៉ាមីនហ្វិតសិនតលម៉ាហ្យាវ៉លម៉ាម៉ាតហើយនឹងហ្វិតសិនតទៅដែលយើងទៅរស់យើងខណៈពេលដែលយើងនៅរស់ហើយនឹងបន្តពីយើងស្លាប់ណាឲ្យការពារអំពីហ្វិតសិនាទាំងអស់ហើយនឹងការពារអំពីហ្វិតសិនាទីចលផងដែរណាគឺល្អមែនតើទូអើមួយនេះណាហើយត្រឡប់មកខាងដើមរបស់យើងវិញថ្ងៃជុំអាត់គឺជាសៃយទុលអាយ៉ាមគឺជាចៅវាយបណ្ដាថ្ងៃទាំងអស់ថ្ងៃជុំអាត់គឺជាថ្ងៃដ៏ល្អអ្នកណាហើយដែលគេស្លាប់នៅថ្ងៃជុំអាត់ឬក៏យប់ជុំអាត់គឺត្រូវបានអល់ឡោះសុបហានាហ៊ូវ៉តាអាឡាការពារគេអំពីហ្វិតសិនានៅក្នុងកុបូរណែនៅពេលណាដែលយើងស្លាប់ទៅម៉ាឡៃកាត់បានបសួរហើយម៉ាឡៃកាត់មរាប៊ូកាមណ្ណប៊ីយូកាមណ្ណប៊ីយូមណ្ណម៉ាឌីនូកាវ៉ាម៉ារ៉ាស៊ូលកាមណ្ណប៊ីយូកាណានៅពេលណាដែលយើងជាអ្នកដែលមានអ៊ីម៉ានជំនឿទៅចំពោះអល់ឡោះសុបហានាហ៊ូវ៉តាឡាយើងអាចឆ្លើយរួចណាបើសិនជាយើងគឺជាអ្នកដែលធ្វើម៉ាស៊ីយ៉ាទៅចំពោះអល់ឡោះយើងគឺជាអ្នកដែលធ្វើសារិកទៅចំពោះអល់ឡោះយើងគឺជាអ្នកដែលមិនដើរតាមនៅសិនណាស់របស់នប៊ីសាឡាហ៍អាឡៃវ៉ាសាឡាំយើងគឺជាអ្នកដែលតែងតែដើរចាក់រុកគ្នាយើងគឺជាអ្នកដែលលៀបពណ៌រកគ្នាអញ្ចឹងកែប្រែអស់ហើយណាមុននឹងដំណាក់កាលចុងក្រោយរបស់យើងមកដល់អល់ហាំឌូលីឡាបងប្អូនទាំងអស់ជាទីស្រឡាញ់ដូច្នេះសង្ឃឹមថាប្រតិបត្តិមួយនេះជាសារមួយទៅកាន់បងប្អូនរបស់យើងទាំងអស់គ្នាឲ្យយើងឆែកមើលខ្លួនយើងឡើងវិញណាឆែកមើលនៅខ្លួនយើងឡើងវិញតើសប្តាហ៍ថ្ងៃនេះយើងបានធ្វើអ្វីខ្លះតើសប្តាហ៍ថ្ងៃនេះយើងបានធ្វើដូចអ្វីដែលនៅពីសាឡាឡោះហ្វាឡេសឡាំបង្រៀនមកកាន់យើងហើយឬនៅតើសប្តាហ៍ថ្ងៃនេះយើងបង្កចំនួនដាក់គ្នាដើម្បីយកឈ្នះយកចាញ់គ្នាដើម្បីអ្វីឆែកមើលខ្លួនយើងឡើងវិញហាស៊ីវូកបឡានទូហាសាប៊ូណាជំនុំជម្រះខ្លួនយកហើយមុននឹងអល់ឡោះសុបហានាហ៊ូវ៉តាណាហិសាបនៅខ្លួនរបស់យើងអល់ហាំឌូលីឡាឆ្លៀងនៅក្នុងឱកាសនេះសូមប្រកាសប្រាប់ទៅកាន់បងប្អូនរបស់យើងទាំងអស់គ្នាថាបើសិនជាបងប្អូនចង់ធ្វើនៅអំរោះបាតាល់ឬក៏ហាជីសម្រាប់អ្នកដែលស្លាប់ទៅធ្វើឲ្យឪពុកម្ដាយរបស់យើងជីដូនជីតារបស់យើងសាច់ញាតិរបស់យើងដែលស្លាប់ទៅចង់ធ្វើហាជីឬក៏អំរោះឲ្យគាត់អាចទំនាក់ទំនងជាមួយយើងបានដល់តម្លៃសម្រាប់បងដែរអល់ហាំឌូលីឡាបើសិនជាបងប្អូនគិតថាប្រតិបត្តិនេះមានប្រយោជន៍សូមជួយចែករំលែកបន្តទៅកាន់បងប្អូនរបស់ខ្ញុំផ្សេងទៀតការចុច Like Share Follow Page របស់យើងវិលត្រឡប់មកជួបគ្នានៅវីដេអូក្រោយ وبالله التوفيق والهداية والسلام عليكم ورحمة الله وبركاته